បាទជំរាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់និងនិយមបកប្រែកាណាជាពីណាទីទាំងអស់គ្នាអឺថ្ងៃនេះមកធ្វើវីដេអូប្រម៉ូសិនបងប្អូនអឺថ្ងៃនេះប្រម៉ូសិនជូនបងប្អូនសម្រាប់ឆ្លងឆ្នាំចូល2023គឺចាប់ពីថ្ងៃនេះផលវីដេអូនេះទៅរហូតដល់ថ្ងៃឆ្លងឆ្នាំអឺរមម៉ូទាំងអស់បងប្អូនគ្រប់ឈុតមានថាមួយឈុតអឺតម្លៃធូរមែនតើបងប្អូនមួយឈុតតែ 60,000 ទេអឺមួយឈុតដូចជាទទួលបានកស៊ូល្អ5ពេលកស៊ូប្រអប់បងប្អូនទទួលបាន5សម្រាប់ទទួលបាន5ហើយក្របដែកប្រភេទ8លីកន្លះគីឡូហើយនឹងជាមួយនេះប្រភេទកស៊ូពាក់ដងចាពីមតាមមកចំនួន5បងប្អូននឹងមានការហ្វ្រីដឹកជូនបងប្អូនណានៅបងប្អូនប្រម៉ូសិនហ្នឹងអត់ដើមមានពីមុនមកទេហ្នឹងហើយបងប្អូនចឹងប្រម៉ូសិនហ្នឹងគឺចាប់ពីថ្ងៃដែលខ្ញុំផុសវីដេអូរហូតដល់ថ្ងៃ1ថ្ងៃ1ឆ្នាំ2023អញ្ចឹងហើយបងប្អូនមកត្រូវការឲ្យ complete តាក់តងមកនេះប្រភេទពួកនេះមួយឈុត 60,000 ប្រភេទពួក inox បងប្អូនហើយនេះប្រភេទពួកនេះតម្លៃវាមួយឈុតវាតែ 40,000 ទេអើនេះច្រឡំបងប្អូននេះ 40,000 ស្ដេះស្អាតហើយនេះប្រភេទនេះ50,000 40,000និង 50,000 បងប្អូនហើយប្រភេទនេះវាមានឡាសញ្ញាមកវាហ្នឹងហើយបងប្អូនប្រម៉ូសិនហ្នឹងគឺចាប់ផ្ដើមពីថ្ងៃហ្នឹងហ្នឹងហើយហើយក៏សូមអធិស្ឋានបងប្អូនចំពោះសិលីនំខាននេះដោយសារនៅជាប់ផ្ទះខ្ញុំនេះគេកំពុងតែសាងសង់អាគារដើម្បីចង់វាឮស្មានដៃស្មានណាគេដំឲ្យទីទួចហ្នឹងហើយបងប្អូនឥឡូវកុំឲ្យខាតពេលយូរយើងមកមើលដងរបស់គ្នាដងដែលមានស្តុកមានជាង10ម៉ូតនៅបងប្អូនមើលទៅនេះប្រភេទស្ទៀងតណាងស្លាពីខាងក្រោមរុកនេះស្អាតបងប្អូនម៉ូតនេះមានស្តុកអីគ្នាបងប្អូនបើត្រូវការបងប្អូនមកត្រូវការយកទៅលក់តឬក៏ចង់យកទៅបោះដុំលក់បន្តទៀតនឹងមានដូចគ្នាបងប្អូននេះចំពោះម៉ូតនេះសិតតែម៉ូតមានស្តុកទាំងអស់បងប្អូននេះអសោ B មន្ត្រីត្រង់ស្លាបដែរតែខាងក្រោមអសោ B ស្អាតបងប្អូនខ្ញុំលើកសោសោទេដោយសារពូវីដេអូខ្ញុំមិនស្អាតធ្វើផុសដែរអញ្ចឹងព្រោះម៉ូតមានតែម៉ូតវិញម៉ូតចាស់មកព្រោះជាម៉ូតពេញនិយមតែគេចង់បានទេបងប្អូននេះសែបហោងមានស្តុកស្នាប់បងប្អូនត្រូវការតាក់តងមកស្អាតសេបហោងឆ្មាបងប្អូនស្អាតមែនទេសម្មតពេញនិយមហ៎បងប្អូនខ្ញុំលើកមកត្រួទេស្អាតនេះប្រភេទរុកដែរអសអេកពីក្រោមស្អាតនេះប្រភេទពួកចចោលូបងប្អូនមកនេះញាក់សាច់ស្អាតប្រភេទសាច់ដៃល្អទាំងអស់បងប្អូនសើប្រភេទពួកការ៉េត A ទាំងអស់ប្រភេទពួក inox ការ៉េត A អស់អស់តែការ៉េត A ហ្នឹងឯងល្អជាងគេនេះស្អាតនេះម៉ូតថ្មីនេះស្អាតបងប្អូនញាក់សាច់ហើយញាក់សាច់សាហាវស្អាតខ្លាំងបងប្អូន
សាច់ដៃគឺអែហ្មងបងថាកាន់ក្បាលតាគៀបមិនថាក្តោបគឺស្អាតនេះបងក្បាលមាន់ក្បាលមាន់សេរីចាស់ម៉ូនេះដាច់សាហាវនៅតែមានអ្នកគ្រប់គ្រងលេងច្រើនបងប្អូននេះស្អាតមានស្តុកស្រាប់បងប្អូនត្រូវការយកទិញរាយក៏បានយកទៅបោះដុំលក់តាមខែក៏បានបើមិនបងប្អូនយកទៅបោះដុំនឹងតម្លៃធូរចាប់ពី5ឈុតឡើងឬក៏ចាប់ពី5ដើមទៅមានតម្លៃពិសេសជូនបងប្អូនណានេះក្បាលមាន់សេរីថ្មីបងប្អូនស្អាតនឹងនេះវ៉ាន់ចូលស្តុកច្រើនបងប្អូនត្រូវការកុំភ្លេចតាក់តមកនេះឆ្មាស្អាតនេះស្អាតកាន់មកអែមនេះ VIP បងប្អូន VIP ស្អាតមែនតើនេះម៉ូតនេះម៉ូតនេះទំចូលស្តុកតែឥឡូវគ្រាន់តែចូលមកនោះបងប្អូនយកទៅតាមខេតហ្នឹងអស់ច្រើនទេដូចខ្ញុំអត់តាមបានផុសវីដេអូផងបងប្អូនគាត់ចូលទៅលក់តតាមខេតអស់បាត់ហើយនៅសល់តែប្រហែលដើមណាម៉ូតនេះបងប្អូនសល់ច្រើនទេនេះប្រភេទ VIP នេះនេះចូលចូលលុយអាតោតោក្បាលនេះនេះដូចគ្នាយកមកយកមកតាមបានផុសចូលវីដេអូស្រួលទេដូចតាមអាយុហ្នឹងរៀងរវល់ដល់ពេលអញ្ចឹងនាំបានផុសវីដេអូនេះភ្ញៀវដាក់តាមខេតហ្នឹងយកទៅចង់អស់បាត់ហើយនៅសល់តែតិចតួចតិចតួចទេតែបើថាដងខ្លះនៅសល់រៀងច្រើនច្រើនសាញ់យកមកច្រើនជាប្រភេទពួកក្បាលមាន់នេះសាភ្ញៀវគាត់យកទៅច្រើនច្រើនទៅខ្ញុំពីច្រើនខ្ញុំយកមកច្រើនមែនទេហ្នឹងបងប្អូនបើត្រូវការកុំភ្លេចដាក់តមកហ្នឹងហើយមានស្តុកនេះម៉ូដែលមានស្តុកប្រម៉ូសិនជូនបងប្អូនណាចាប់ពីថ្ងៃដែលខ្ញុំផុសវីដេអូរហូតដល់ថ្ងៃ1ឆ្នាំ2023គឺតម្លៃវាមកឈុតតែ 60,000 ទេបងប្អូនថាងកស៊ូ5គ្រាប់មកចប់ហើយនឹងអានេះចំនួន5សម្រាប់ពាក់ជាមួយដងហ្នឹងបងប្អូនស្អាតហើយតម្លៃធូរមែនតើបងប្អូនដើមមានទេអញ្ចឹងបើសិនបងប្អូនត្រូវការកុំភ្លេចតាក់តងមកលេខទូរស័ព្ទដែលខ្ញុំដាក់នៅភ្ជាប់លើអេក្រង់ហ្នឹងមាន2ប្រព័ន្ធហ្នឹងបាទមួយទៀតទៅតាក់តងមកតាម Facebook ខ្ញុំឬលោកជំនាញនៅតនសម័យបងប្អូនវាយទៅឃើញហើយដែលមាន follow ដូចជាចំនួនទៅ 5,000 follow ជាងហ្នឹងហើយបងប្អូនតាក់តងមកនេះស្អាតស្អាតចូលតែវ៉ាន់មានស្តុកបងប្អូនហ្នឹងបងប្អូនបើត្រូវការកុំភ្លេចតាក់តងមកហ្នឹងហើយអរគុណបងប្អូនណាស់ដែលនៅតែគ្រប់ត្រូលនឹងបន្តយកទៅលក់តាមខែបោះដុំពីហ្នឹងគេម៉ោយបោះដុំតាមខែទៅនឹងឲ្យអរគុណបងប្អូនដែលយកទៅហ្នឹងហើយហើយអ្នកគ្នាអរគុណច្រើនបងប្អូនជម្រាបលាទាំងអស់គ្នា